ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel លីងខ្ញុំសូមលើកយកព័ត៌មានកំសាន្តមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិយមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថានៅប៉ោះជាមួយគ្នាយូរហើយលើកទី1ដែរចាសចានឹង Mario បានចាប់ដៃគ្នាសម្ដែងរឿងល្បីថាប្លែកជាងរឿងមុនចាសដំណឹងដល់គូឲ្យភ្ញាក់ផ្អើលមួយសម្រាប់អ្នកគាំទ្រដែលតាមរយៈការចុចផ្សាយការពីពេលថ្មីថ្មីនេះបានឲ្យដឹងថាចាទីបំផុតតារាសម្ដែងស្រីកំពុងមានប្រជាប្រិយភាពជាយ៉ាយូរ៉ាសាយ៉ានិងតារាសម្ដែងប្រុសរូបសង្ហាម៉ារីអូមូរ៉ាចានឹងចាប់ដៃគ្នាជាលើកដំបូងសម្ដែងខ្សែភាពយន្តថ្មីក្នុងពេលឆាប់ឆាប់ខាងមុខនេះហើយចំពោះប្រិមិត្តមួយចំនួនធំដែលនិយមចូលចិត្តតាមដានខ្សែភាពយន្តភាគថៃប្រកាសជាបានជ្រាបហើយរយៈពេលជាច្រើនឆ្នាំចាប់តាំងពីប្រឡូកចូលក្នុងវិស័យភាពយន្តគេមិនធ្លាប់បានឃើញតារាសម្ដែងប្រុសស្រីមួយគូនេះចាប់ដៃគូសម្ដែងជាចាសម្ដែងជាតួឯកប្រុសស្រីក្នុងខ្សែភាពយន្តជាមួយគ្នាឡើយបើទោះបីជានៅក្រោមទ្រនំប៉ោះលេខ3ថៃតែមួយក៏ដោយចាប៉ុន្តែមិនថាយ៉ាងណាតាមរយៈដំណឹងប្រកាសនេះថ្មីថ្មីទីបំផុតអ្នកទាំងពីរបានសម្ដែងរឿងជាមួយគ្នាហើយដែលមានចំណងជើងថាចៅខំណៃវ៉ែនចំណែកឯប៉ារ៉ូលនៃសាច់រឿងនឹងត្រូវសរសេរចប់នៅក្នុងខែមេសាខាងមុខនេះព្រមទាំងចាប់ផ្ដើមថតក្នុងខែមេសានេះតែម្ដងចាក៏បញ្ជាក់ផងដែរថាចំពោះអត្ថន័យនៃសាច់រឿងគេមិនទាន់បង្ហាប់ថាចាសំទោសគេមិនទាន់បង្ហាប់ប្រាប់នោះទេថាប្រភេទសាច់រឿងអ្វីនឹងមានរសជាតិជក់ចិត្តបែបណាប៉ុន្តែលេចឮដំណឹងមកថាសាច់រឿងនេះប្លែកនិងសាហាវជាងរឿង Clean Casalon ដែលសម្ដែងជាមួយនឹងចេមីស្មាទៅទៀតចាពីបងប្អូនរូបភាពរបស់គាត់ទាំងពីរនាក់ចាចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផង